ញ៉ាអេងចម្រើនទទួលការតែងតាំងជារដ្ឋលេខាធិការក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាស្រាស្រទុនជួបជុំបានយូរព្រះករុណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានត្រាប់បង្គាប់តែងតាំងមុខតំណែងអុកញ៉ាអេងចម្រើនជារដ្ឋលេខាធិការនៃក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាតាមរយៈព្រះរាជក្រឹត្យលេខនស /រកត/0524/473ចុះថ្ងៃទី23ខែឧសភាឆ្នាំ2024អង្គញាអេងចម្រើនជាអគ្គនាយកក្រុមហ៊ុនមង្គលគ្រុបជាទីប្រឹក្សាឯកឧត្តមគតិសិដ្ឋាបណ្ឌិតជាមយៀបអនុប្រធានទី1នៃរដ្ឋសភាជាប្រធានក្រុមការងារសមាគមយុវជនក្រុម8ខេត្តព្រះសីហនុនឹងជាប្រធានក្រុមការងារយុវជនគណៈបកប្រជាជនកម្ពុជាចុះមូលដ្ឋានឃុំក្រែកស្រុកពញាក្រែកខេត្តត្បូងឃ្មុំសូមជម្រាបជូនថាលោកអុកញ៉ាអេងចម្រើនក៏ទើបត្រូវបានគណៈកម្មាធិការកណ្ដាលនៃគណៈបកប្រជាជនកម្ពុជាចេញសេចក្តីសម្រេចតែងតាំងជាទីប្រឹក្សារបស់សម្ដេចអគ្គមហាសេនាបតីឌីជុនសែនប្រធានគណៈបកប្រជាជនកម្ពុជានៅថ្ងៃទី6ខែកុម្ភៈឆ្នាំ2024តាមរយៈព្រះរាជក្រឹត្យតែងតាំងនេះក៏មានការឡើងឋានៈនិងតែងតាំងរដ្ឋលេខាធិការនិងអនុរដ្ឋលេខាធិការនៃក្រសួងសង្គមគិច្ចអតីតយុទ្ធជននិងយុវនីតិសម្បទាមួយចំនួនទៀតផងដែរស្រាស្រទុនជួបជុំបានយូរ